សំណួរទី2ក៏ចង់ជម្រាបសួរថាតើស្ថាប័នណាជាអ្នកចេញបានកម្មសិទ្ធិបើក្រសួងអន្តរកម្មឲ្យមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងស្រុកយោដីចាត់ចែងបែបជាความខាំងចាត្រឹមខណ្ឌនិងសង្កាត់បាទជាប់គាំងត្រឹមសង្កាត់គាំងបាទជាប់គាំងបាទជាប់គាំងត្រឹមខណ្ឌនិងសង្កាត់ចាបាទសូមអរគុណចំពោះសំណួរទី2នេះគឺខ្ញុំសូមបញ្ជាក់ឡើងវិញគាត់ចង់សួរថាតើស្ថាប័នណាជាអ្នកចេញបានកម្មសិទ្ធិឲ្យគាត់ហើយគាត់តាមគាត់ដឹងគាត់ថារាល់ថ្ងៃនេះរឿងគាត់ជាប់គាំងត្រឹមខណ្ឌនិងសង្កាត់ចាក្នុងរឿងនេះខ្ញុំក៏មិនដឹងជាមានបញ្ហាអីជាក់ស្ដែងយ៉ាងម៉េចខ្ញុំមិនដឹងទេប៉ុន្តែថាយើងខ្ញុំឈុំត្រកស្រែដល់ខ្លួនច្បាប់ខ្ញុំអត់សុំយល់រឿងមកនិយាយផ្ទាល់ទេណាចាតាមច្បាប់គឺយើងដឹងហើយថាអ្នកដែលចេញបានកម្មសិទ្ធិឲ្យយើងគឺមានតែការយ៉ាល័យរៀបចំតាមដែននគរដូចមានកម្មនឹងសំណងភូមិបាលនឹងសំណងនឹងភូមិបាលហ្នឹងយ៉ាងណាស្រុកហ្នឹងក៏ដូចជាថ្នាក់ខេត្តគឺមន្ទីរសុយអដីណាយ៉ាងមន្ទីររៀបចំតាមដែននគរដូចកម្មនឹងសុយអដីនឹងខេត្តហ្នឹងគឺថាខាងគាត់ជាអ្នកចេញហើយនិយាយគាត់សួរចង់បែរហើយគាត់ចង់ប្រៀបធៀបចង់សួរថាចុះរឿងអីបើសិនជាខាងភូមិបាលសុយអដីខាងស្រុកជាមួយភូមិបាសុកជាមួយសូយ៉ាដីខេតជាអ្នកចេញចេះហេតុនេះរឿងនេះបានជាប់កាំងធំសំខាន់សង្កាត់សង្កាត់ទៅវិញហើយរឿងនេះខ្ញុំក៏មិនដឹងទេថាយុបហើយជារុកយាយគាត់មានបញ្ហាអីឬមានឯកសារផុសតាំងយ៉ាងម៉េចគាត់សួរថាជាប់កាំងធំសំខាន់សង្កាត់ហ្នឹងណាចាតាមពិតរឿងនេះបើតាមខ្ញុំយល់វារឿងបញ្ហាចេញបានដូចជាកតាបកិច្ចគឺជាសន្តិកិច្ចជំនាញរបស់ខាងភូមិបាក៏ដូចជាខាងសូយ៉ាដីអញ្ចឹងវាមិនអាចត្រូវជាប់កាំងនៅខណ្ឌសង្កាត់ទេព្រោះខណ្ឌសង្កាត់គាត់គ្រាន់តែជាអ្នកសញ្ញាបញ្ជូនទេបានឃើញចូលរួមហើយបញ្ជូនទៅលើពួកជំនាញគឺខាងលើនោះគេអ្នកខាងស្រុកដីស្រុកខាងភូមិបាគេអ្នកតាំងជំនាញណាអញ្ចឹងវាអាចជាប់កាំងក្នុងផ្នែកក្រមបានទេវាអាចជាប់កាំងហើយដូចខ្ញុំនិយាយមិញអញ្ចឹងខ្ញុំសូមនិយាយបន្ថែមមិញបើសិនជាខាងក្រមមានបញ្ហាត្រូវបញ្ជូនទៅលើដោះស្រាយខាងលើបញ្ជូនតតរហូតដល់ជាតិរហូតដល់ជាតិហើយបើសិនជាភាគីមិនសុខចិត្តទៀតគឺប្រឹងមកតុលាការគឺតុលាការអ្នកស្រាវជ្រាវក្រោយទៀតថាតើការជំទាស់នឹងមានសិទ្ធិភាពទេការជំទាស់នឹងទំទៅទេអញ្ចឹងតុលាការគេអាចសម្រេចចេញជាសារក្រមឲ្យថាត្រូវតែចេញបានឲ្យយាយឬក៏ថាតែយាយត្រូវប៉ាក់មិនអាចចេញបានបានឬក៏ថាចែកយកចំណែកយ៉ាងម៉េចយ៉ាងម៉េចចែកឲ្យកូនសិនអីយ៉ាងម៉េចគឺថាតុលាការគេអ្នកសម្រេចចាបាទអញ្ចឹងរឿងនេះវាមិនអាចយើងថាឲ្យជាប់កាំងឋានៈមួយអញ្ចឹងបានអត់ត្រូវជាប់កាំងទេត្រូវទៅមុខតែសង្កាត់គាត់គួរតែឲ្យផ្ដល់ខណ្ឌសង្កាត់នឹងគួរតែផ្ដល់នៅ head file ច្បាស់លាស់ណាមួយថាហេតុអីបានជាឯកសាររបស់គាត់នៅជាប់កាំងចាជាឱកាសរឿងនេះខ្ញុំសូមខន្តីភិកទោសឲ្យចាត់ទុកខាងខ្ញុំរំលឹកនៅរឿងប្រវត្តិចាស់ចាស់ដែលខ្ញុំធ្លាប់ជួបកន្លងមកចាតាមពិតកន្លងមកបញ្ហាលក់ដីទិញដីដែលជាប្រវត្តិតែងតែនាំគ្នាគាត់ធ្វើការទិញលក់ដីកន្លងមកហ្នឹងគឺថាគាត់តែងតែពេលគាត់ទិញដីជាងគាត់ខ្លះគាត់មិនបានឈានរត់ទៅរកភូមិបាសួយដីទេគាត់ច្រើនអ្នកខ្លះគាត់ច្រើនតែធ្វើតាមគ្នាគាត់ឬក៏គាត់ធ្វើនៅធំអស់ធំភូមិឃុំសង្កាត់ឬក៏សំខាន់សំស្រុកហ្នឹងកន្លងមកគឺអញ្ចឹងតែឃើញលឿនអញ្ចឹងហ៎បាទតាមពិតអាការធ្វើនៅធំភូមិឃុំសង្កាត់ធំស្រុកធំខណ្ឌហ្នឹងសុទ្ធតែរឿងខុសច្បាប់មិនថាផងបានថាវាមិនពេញលក្ខណៈច្បាប់ទេវាមិនថាខុសច្បាប់តែត្រឹមត្រូវហើយធ្វើហ្នឹងវាត្រូវធ្វើអញ្ចឹងហើយខ្ញុំសុំទោសខ្ញុំសុំកែពាក្យទៅហ្នឹងមិនថាខុសច្បាប់ទេប៉ុនចង់និយាយថាធ្វើហ្នឹងវាមិនពេញលក្ខណៈច្បាប់ទេតាមច្បាប់ជំនាញដាច់ខាតការទិញលក់អស់ហ្នឹងត្រូវតែឆ្លងកាត់ខាងភូមិបាលស្រុកដូចជាខាងស្រុកដីខេត្តគឺត្រូវឆ្លងកាត់ខាងហ្នឹងចាអញ្ចឹងខាងនោះជាខាងអ្នកសម្បត្តិគេជំនាញគេអ្នកដឹងច្បាស់គ្រប់គ្រងច្បាស់ចុះយើងខាងភូមិឃុំសង្កាត់នឹងខាងអីហ្នឹងតើត្រូវធ្វើម៉េចកន្លងមកខ្ញុំចង់រំលឹកនឹងចាស់ថងចាស់ពេលខ្លះពួកគាត់គឺបានត្រឹមតែបញ្ជាក់ទៅលើស្នាមមេដៃឬក៏បញ្ជាក់ពីការធ្វើកិច្ចសន្យាមានការស្ម័គ្រចិត្តធ្វើកិច្ចព្រមព្រៀងដែរប៉ុណ្ណោះឬក៏ជួយបញ្ជាក់បន្ថែមឲ្យកាន់តែច្បាស់ឬក៏ដើម្បីធ្វើឲ្យខាងសម្បត្តិគេជំនាញគេថាមានមូលដ្ឋានខ្លះខ្លះអញ្ចឹងទេគឺពួកគាត់មិនមានសិទ្ធិសម្រេចទេឧទាហរណ៍ខ្ញុំឧទាហរណ៍មួយថាជាបរិវត្ត២អ្នកក៏នឹងខកគាត់ទិញដីលក់ដីគ្នាអញ្ចឹងគាត់ទៅឲ្យភូមិឃុំដឹងឮភូមិឃុំបានធម្មដឹងឮថាបានឃើញភិក្ខីកខនឹងបានប្រំព្រៀងគ្នាទិញលក់ណាដីនេះដីនេះដីនេះម្ដងនេះម្ដងនេះអញ្ចឹងទៅបច្ចៈទីតាំងដីអញ្ចឹងទៅទិញលក់ម្ដងដីម្ដងនឹងអញ្ចឹងមែនហើយឬក៏ជួនកាលមេឃុំក៏បច្ចៈថាបានឃើញ២អ្នកនឹងប្រំព្រៀងបានប្រិតមេដៃចំពោះពួកគាត់មែន
ឬជុំការមេភូមិមេឃុំក៏បញ្ជាក់ទៅលើស្នាមហត្ថលេខារបស់មេភូមិមេភូមិជាអ្នកអ្នកឃើញពីអ្នកនឹងព្រមព្រៀងគ្នាមេឃុំអាចារ្យសង្កាត់ជាអ្នកបញ្ជាក់ទៅលើហត្ថលេខារបស់មេភូមិហើយជុំការទៅដល់ខណ្ឌខណ្ឌក៏បញ្ជាក់ថាហត្ថលេខារបស់មេឃុំអាចារ្យសង្កាត់ប្រកាសមែនអញ្ចឹងតតអញ្ចឹងឯងប៉ុន្តែការសម្រេចគឺត្រូវជូនទៅខាងសួរយោដីទៅខាងភូមិបាលគឺគាត់មិនមានសិទ្ធិសម្រេចទេចាអញ្ចឹងបានយើងចេះតែនិយាយថាជួនកាលទៅបើក្នុងការទិញលក់នេះយើងនិយាយមិនមែនថាជួយខ្ញុំក៏មិនថាចិត្តថាខ្ញុំជាការជួយដល់បញ្ហាការចាត់បង្ការរបស់ជីវរដ្ឋក៏ដូចជាថាឡាកាកូខ្លះគាត់បានកោះហៅនៅអញ្ញាធមមួយចំណែកលើកឡើងខាងដើមវិភូមិឃុំសង្កាត់ខណ្ឌស្រុកអីហ្នឹងគឺគាត់គេក៏ហៅគាត់គាត់ក៏មានការភិតភ័យហើយខ្ញុំតែងតែឲ្យយោបល់ថាពេលខ្លះគាត់ក៏អាចឆោតយករួចខ្លួនបានដែរមិនមែនថាយើងបរិហានគាត់ថាម៉េចទេខ្ញុំមិនថានេះខ្ញុំនិយាយតាមភាពចាក់ស្ដែងណាហើយតាមការចេះដឹងរបស់ខ្ញុំយល់ទស្សនៈខ្ញុំខ្ញុំគិតថាគាត់អាចឆោតប្រាប់ថាពេលខ្លះគាត់មិនបានសម្រេចថាឲ្យលក់ឯកភាពខ្ញុំសូមឯកភាពចំពោះការទិញលក់នេះហើយក៏សម្រេចឲ្យលក់ចោះអីការលក់ត្រឹមត្រូវអីយើងមិនអាចសម្រេចជាងបានទេភូមិឃុំសង្កាត់គឺគាត់មិនមានសិទ្ធិសម្រេចអញ្ចឹងទេអញ្ចឹងបាននេះគាត់គ្រាន់តែសញ្ញាបញ្ជូនគាត់បញ្ជូនទៅលើអញ្ចឹងការសម្រេចខាងលើច្បាស់លាស់ថាការទិញលក់នឹងត្រឹមត្រូវមិនត្រឹមត្រូវទំហំប៉ាត់កត់យ៉ាងម៉េចការធ្វើយ៉ាងម៉េចត្រូវមានបងពុនបងអីគឺថាខាងលើជាអ្នកកំណត់ចាខាងលើជាអ្នកសម្រេចអញ្ចឹងពួកគាត់អត់មានអញ្ចឹងកាលណាបើគាត់មិនមានសិទ្ធិក៏បានន័យថាគាត់ក៏មិនសូវទទួលនៅកំហុសក្នុងរឿងនឹងដែរចាបាទខ្ញុំនិយាយខ្លីខ្ញុំចង់និយាយជូនហ្នឹងបាទសូមអរគុណចាចាសំណួរទី2ក្នុងការឆ្លើយតបជូនលោកយាយហ្នឹងគឺថាអញ្ញាធោដែលគាត់មានសិទ្ធិស្ថានឬក៏ស្ថាប័នដែលមានសិទ្ធិចេញបានកម្មសិទ្ធិបានហ្នឹងគឺមានតែខាងមន្ត្រីរៀបចំដែនដីនគររូបនាយកម្មនឹងរូបនាយកម្មនឹងសំណងទេដែលគាត់អាចចាត់ចែងរៀបចំនៅចេញនៅដូចជាបានអីចឹងអាចារ្យលោកវិជ្ជាអញ្ចឹងនិយាយទៅបើសំខាន់នឹងសង្កាត់គឺគាត់ថាគាត់ទទួលស្គាល់និងដឹងឮនៅរឿងរ៉ាវដែលគាត់ផ្ទេសិទ្ធិឬក៏ចេញបានយ៉ាងណាប៉ុណ្ណឹងទេចាចាអញ្ចឹងនេះខ្ញុំថានេះច្បាស់ទាំងអស់គ្នាហើយតែបើសិនជាបញ្ហាកាំងនៅត្រង់ខណ្ឌនឹងសង្កាត់ហ្នឹងយើងត្រូវស្វែងយល់ថាតើកាំងនឹងរឿងអីរឿងអីវាអត់ត្រូវកាំងចាហើយអត់ត្រូវកាំងបើជួនទៅលើអ្នកសម្រាប់ចាបាទអញ្ចឹងនេះគឺគិតថានេះខ្ញុំគិតថាច្បាស់ច្បាស់ទាំងអស់គ្នាហើយចាខ្ញុំសូមឧទាហរណ៍មួយទៀតថាយើងមិនដឹងរឿងប៉ិតជាយ៉ាងម៉េចទេប៉ុន្តែយើងនិយាយទូទៅណាយើងវារឿងវាអាចកើតមានជួនកាលបើភូមិឃុំគាត់ថាខណ្ឌកណ្ដាលគាត់ថាឯដីនឹងជាដីមួយដែលបានផ្ទេរទៅឲ្យអ្នកនោះហើយរឿងមកផ្ទេរជាលើកទី2ទេខ្ញុំអត់ផ្ទេរឲ្យយើងគាត់អាចចារនឹងថាសូមមិនឯកភាពដោយសារដីនេះគឺបានផ្ទេរឲ្យអ្នកនេះឯងគាត់អាចបញ្ជាក់ពីក្រុមបានដែរហៅមូលហេតុទៅហើយក៏បញ្ជូនទៅលើដែរចាយើងមិនត្រូវទុកចោលមិនទុកឲ្យកាំងចោលអញ្ចឹងវាមានត្រូវធំធ្វើអីវាមិនត្រូវកាំងឯងស្អីក៏ត្រូវវាជាដំណោះស្រាយមួយត្រូវតែមានចាព្រោះការងាររបស់យើងហ្នឹងឯងវាមានឋានន្តរស័ក្តិលំដាប់លំដោយគេតែគណៈសម្ព័ន្ធគេមានពីទូចវាទៀបទៅខ្ពស់អញ្ចឹងវាអត់ត្រូវកាំងឯងបាទវាត្រូវកាំងទេបាទសូមអរគុណចានចាចាហើយខ្ញុំសូមបន្តសំណួរទី3របស់លោកយាយផងដែរចាសំណួរទី3ក៏ចង់ជម្រាបសួរថាតើការខ្លែងរបាយការណ៍ថាកូនស្រីច្បងនាងខ្ញុំប្តឹងទៅតុលាការជូនទៅសាលារដ្ឋាភិបាលភ្នំពេញមានទោសដែរទេព្រោះនាងខ្ញុំបានស៊ើបសួរច្បាស់លាស់ពុំមានការប្តឹងទេចាបាទសូមអរគុណតើតោងសំណួរទី3នេះខ្ញុំសូមសំអាឡើងវិញក៏ដាក់ថាតើការខ្លែងរបាយការណ៍ថាកូនស្រីច្បងនាងខ្ញុំប្តឹងទៅតុលាការជូនទៅសាលារដ្ឋាភិបាលភ្នំពេញមានទោសដែរទេព្រោះនាងខ្ញុំបានស៊ើបច្បាស់លាស់ពុំមានមិនដឹងទេចាគាត់សួរនេះខ្ញុំមិនដឹងជាយឺនជាងប៉ិតយ៉ាងម៉េចប៉ុន្តែខ្ញុំសូមឆ្លោយចាត់ទុកថាឆ្លោយទុកទៅទៀតណាខ្ញុំសូមមិនយករឿងប៉ិតរបស់គាត់និយាយព្រោះការរឿងប៉ិតគាត់វាយ៉ាងម៉េចយ៉ាងម៉េចយើងពិបាកប្រែប្រួលតាមគាត់បើគាត់និយាយជាងការគាត់និយាយផ្សេងហេតុផុសតាំងវាអាចផ្សេងទៅទៀតអញ្ចឹងខ្ញុំសូមឆ្លោយថាបើឧបមាថាមានរឿងហេតុកើតដូចរឿងអញ្ចឹងគាត់សួរយើងថាបើសិនជាមានមន្ត្រីណាម្នាក់ក៏ធ្វើរបាយការណ៍រាយការណ៍ពីរឿងថារឿងនេះមានការប្តឹងរបស់កូនស្រីជំទាស់នឹងរឿងការចិញ្ចឹមបានរបស់គាត់ហ្នឹងហើយក៏បានរៀបការហ្នឹងរៀបការរបៀបខ្លែងម្លំកុហកទេថាកូនក៏បានប្តឹងទៅតុលាការអីអញ្ចឹងណាចាហើយសួរថាមានទោសដែរទេខ្ញុំជឿថាការរៀបការរបស់មន្ត្រីណាម្នាក់ក៏មិនជឿថាប្រហែលជាគាត់មានសំអាងដែរខ្ញុំជឿថាគាត់មិនដែលខ្លៅថាទៅយកកតលោនតាក់ឫខ្មែរយើងនិយាយលេងថាអាសាច់មិនបានស៊ីឆ្អឹងយូកក៏មិនដែលធ្វើអញ្ចឹងទេណាខ្ញុំជឿថាប្រហែលជាមានហេតុផលមួយប្រហែលជាគាត់មានសំអាងរបស់គាត់ដែរថាឃើញកូនស្រីក៏ប្តឹងមែនមកគាត់ហ៊ានធ្វើរបាយការណ៍ទៅអញ្ចឹងពីម្ដាលមន្ត្រីនឹងគាត់អត់មានគេអត់មានបណ្ដឹងសោះទៅតុលាការយើងចេះរាយការណ៍ប្រេះផ្ដាស់ទេប៉ុន្តែក៏យើងឆ្ងល់ដែរឆ្ងល់ថារឿងបញ្ហាប្តឹងទៅតុលាការបើសិនជាកូនស្រីគាត់បានប្តឹងជំទាស់ទៅនឹងម្ដាយគាត់ការចុំចេញបានឬក៏ប្តឹងរឿងតាក់ទងនឹងបញ្ហាដីដែលម្ដាយគាត់រត់ធ្វើបាននឹងប្តឹងជំទាស់ប្តឹងពីតែប្តឹងប្រឹងពីម្ដាយព្រោះដីដែលម្ដាយអញ្ចឹងហ៎អញ្ចឹងក៏វាឆ្ងល់ដែរឆ្ងល់ថងថាបើសិនជាម្ដាយបើសិនជាគេមានប្តឹងគាត់ទៅតុលាការមែនក៏គាត់ប្រហែលត្រូវដឹងដែរព្រោះខំដាស់តែប្តឹងតុលាការក៏ហៅគាត់ដែរតែកូនគាត់ប្តឹងពីគាត់គាត់ត្រូវមានមុខត្រូវនៅមុខនៅតុលាការឬក៏យកយ៉ាងហោចក៏បានដឹងម្ដងកោះម្ដងពីរដងឯដែរចាអញ្ចឹងគាត់ថារឿងនេះវាជារឿងមួយផ្ទុយគ្នាសាលាណាខាងមន្ត្រីថាប្រហែលមន្ត្រីនិយាយថាមានកូនស្រីប្តឹងទៅតុលាការចំណែកឯខាង
ម្ដាក់យាយគាត់ថាគាត់សុខច្បាយគាត់ថាអត់មានពាក្យបណ្ដឹងទេអញ្ចឹងក៏ប្រហែលជាគាត់អំណាចណាស់ច្បាស់របស់គាត់ដែរថាគាត់អត់មានពាក្យបណ្ដឹងទេរឿងនេះវាគាត់បញ្ឆោតសំណួររបស់គាត់ខ្ញុំសូមឆោតដល់គ្លីទេបញ្ហាគ្រាន់តែធ្វើរបាយការណ៍អញ្ចឹងអីវាមើលសំខាន់វាមើលទៅតាមខ្លឹមសារនៃរបាយការណ៍ហ្នឹងថាតើរបាយការណ៍ហ្នឹងក៏ធ្វើក្នុងចេតនាអីមួយដែរឬក៏ខ្លាចការហ្នឹងក្រោយពីធ្វើវាប៉ះពាល់ប្រយោជន៍គាត់យ៉ាងម៉េចយ៉ាងម៉េចអីហ្នឹងនិយាយគាត់អាចប្តឹងអីមិនគាត់ប្តឹងទៅប៉ុន្តែត្រង់ថាឲ្យសួរថាមានទោសតាមរបៀបបត់ខ្លែងអីវាមិនជាបត់ខ្លែងទេមកប៉ុណ្្នឹងវាចាត់ទុកថាជារឿងយើងអាចនិយាយថាជារឿងរដ្ឋបាលជារឿងទោសរដ្ឋបាលតែសំកាត់ប្រសាលោកមេធាវីតិចបើសិនជាយើងគិតថាជាទ្រតបាលប៉ុន្តែបើសិនជាមនុស្សម្នាក់ឧទាហរណ៍ណាបើសិនជារឿងនេះជារឿងពិតតែលោកយាយមានប្រសាហ្នឹងគឺគាត់ពិតមែនគឺគាត់មិនមានគាត់សើមិនមានការប្តឹងផ្ដាល់ដល់តុលាការអញ្ចឹងហើយមានមន្ត្រីរាជការយើងមួយចំនួនគាត់ទៅកុហកទៅរាជការទៅរាជការកុហកអញ្ចឹងអានឹងយើងគិតថាជារឿងមួយដែលថាគាត់ទៅខុសដែរវាខុសជាកំហុសរដ្ឋបាលប៉ុន្តែក៏រឿងនេះខ្ញុំនិយាយអញ្ចឹងជួនកាលតើយើងតើយើងមិនសុខចិត្តទេច្បាប់គេបានកំណត់ថាបើពេលយើងមិនសុខចិត្តបើយើងយល់ឃើញថារបាយការណ៍នឹងអាចប៉ះពាល់ផលប្រយោជន៍យើងអាចខូចខាតផលប្រយោជន៍យើងអាចប្តឹងបានយើងប្តឹងទៅមានទោសមានទោសតុលាការអ្នកសម្រេចអញ្ចឹងយើងនិយាយគាត់អាចប្តឹងបានប្តឹងទៅហើយទីរហូតពេលនោះអ្នកដែលធ្វើរបាយការណ៍គាត់សំអាងលើអីគាត់មានសំអាងអីហើយតើមានសមុំនៅតុលាការមែនដែរហើយតុលាការនឹងគាត់មានសមុំរឿងមែនគាត់ឃើញមានសមុំនៅកន្លែងគាត់បានន័យថាការនិយាយរៀបរាប់បាយការធំធៅប៉ុន្តែបើគ្មានទេគឺគ្មានទេប៉ុន្តែចន្លងមកបញ្ហាតាក់ទងនឹងការអនុវត្តជាក់តែងរបស់ជាពលរដ្ឋការណាតាក់ទងនឹងបញ្ហាការចងចំទាស់ខាត់មិនអោយចេញបានខាត់មិនអោយលក់ដូរលើដីអីមួយគឺភាកច្រើនគេថាណាសុំនិកឆានគេថាសុំនិកការរក្សាការពារពីតុលាការឲ្យទៅខាត់ហើយអញ្ចឹងរឿងនេះវាត្រូវតែមានរក្សាការពារមួយគួរតែមានរក្សាការពារមួយច្បាស់លាស់ដែរខាងភាគីគោដែលចងចំទាស់ហ្នឹងណាគាត់គួរតែសុំទៅរក្សាការពារទៅតុលាការដើម្បីរកការចំទាស់ឲ្យមិនជ័យចំទាស់អីប្រទេសផ្ដាស់នៅតែខោក្រមអញ្ចឹងទេហើយអាញាធរជាគណៈទទួលយល់ល្អទៅជាងរងចាំទទួលយកនៅអាណិកាពីតុលាការចាត់ទុកចាត់តែការផ្លូវការមួយដែលយើងត្រូវវាចង់តែចំទាស់មានសិទ្ធិភាពបើសិនជាមានការជាងនៃការរក្សាការពារមែនចា៎បាទបងយើងគួរតែមានចាញ់ទេគួរតែទៀមទីឲ្យគាត់ចាញ់ជួនកាលពេលខ្លះក៏កន្លងមិនឃើញមានខាងមន្ត្រីជំនាញខ្លះគាត់ក៏បានប្រាប់ទៅអ្នកដែលមកចំទាស់ពលរដ្ឋខ្លះគាត់ក៏វៃដែរគាត់ថាមានគាត់គេចង់លក់ដីឯកន្លែងចង់ធ្វើអីចាត់ចែងដីឯកន្លែងឯមួយគណៈគាត់ខ្លាចថាប៉ះពាល់សិទ្ធិបាត់បង់សិទ្ធិគាត់ធ្វើឲ្យបាត់ស្ថានភាពដើមអញ្ចឹងគាត់ច្រើនតែរត់ទៅខាត់តល់តល់ខ្លួនគាត់ដល់កន្លែងមន្ត្រីជំនាញសួរយកដីពុំបានហ្មងប៉ុន្តែអំដីជុំមកបានសក្តីជុំកាគាត់យល់ឃើញថាបើរឿងមានហេតុផលគំត្រូវមានផលតាំងច្បាស់លាស់គាត់ក៏អាចផ្អាកឲ្យសិនហើយគាត់នឹងបញ្ជាក់ទៀតប្រាប់ថាអ្នកឯងគួរទៅសុំតឡាការសុំតិការតឡាការសុំអីតាមច្បាប់ទំនប់ទំតាមទំនប់មកអញ្ចឹងណាគឺជាឆ្វេះឥឡូវយើងមានអន្តិវិធីគេហៅដីការរក្សាការពារពីមុនយើងហៅដីការបញ្ញាប់ណាចាអញ្ចឹងយើងគួរតែទៅសុំអានឹងមកទៅហើយវាច្បាស់លាស់ចាតឡាការកណ្ណាគេមុននឹងចេញអសាការពីអីគេសួរថាមើលអ្នកឯងសុំអ្នកសាការពីហ្នឹងអ្នកឯងមានហេតុផលមានសេចក្តីបញ្ជាក់ដំបូងស្អីខ្លះចាគេតទៅនឹងបញ្ហាថាតើអ្នកចេញអសាការពីហ្នឹងគឺមានការប្រយ័ត្នណាចាក្រុមតឡាការដែលគាត់ចេញការពីគាត់គិតថាគាត់ថាគួរចេញគាត់ច្បាស់ណាមិនចេះចេញវាដាស់បានទេព្រោះទៅខាត់កន្លែងមួយខាត់ដីមួយឲ្យគេលក់អីប៉ះប៉ះប្រយោជន៍គេណាអញ្ចឹងខ្ញុំបានបកស្រាយឲ្យថាគឺតឡាការត្រូវសំអាងថាអ្នកដែលមកប្តឹងសុំហ្នឹងត្រូវតែមានសេចក្តីបញ្ជាក់ដំបូងដែលយើងពីដើមយើងមិនប្រើពាក្យថាត្រូវមានភ័ស្តុតាងច្បាស់លាស់ចា៎ហើយតាមច្បាប់គេនិយាយដូចខ្ញុំចាំមេត្រានៅក្រមនៃកម្មតិវិធីរដ្ឋវេនីគេចែងថាត្រូវមានអាសេចក្តីបញ្ជាក់ដំបូងដូចមានចែងក្នុងមេត្រា131ខ្ញុំចាំដោយសារវាលេខស្រួលឆ្នាំ131លេខ1អមទាំងខាងគឺគេបញ្ជាក់ច្បាស់ទាំងអាសេចក្តីបញ្ជាក់ដំបូងហ្នឹងគឺបានន័យថាជាឯកសារដែលតឡាការអាចពិនិត្យភ្លាមៗបានមើលដោយងាយមើលទៅយល់ថាអូមែនមានហេតុផលត្រឹមត្រូវដែលគួរឲ្យខាត់បានដែរគាត់ពិតជាពាក់លុយគ្នាមែនហើយគាត់ពិតជាមានពាក់ព័ន្ធក្នុងរឿងដីនឹងមែនគួរតែខាត់អីហ្នឹងគាត់ចេញនិយាយការសារពីឲ្យខាត់ព្រលាមចាបាទដោយមិនបាច់គោះហៅភីគីដែរដែលគេប្តឹងមកផងមិនបាច់ហៅយាយបាទកូនចង់កូនស្រីគាត់មានហេតុផលត្រឹមត្រូវមានផលតាំងគាត់ប្រឹងតឡាការគាត់បង្ហាញតែឯកសារហ្នឹងទៅតឡាការគាត់ឃើញឯកសារហ្នឹងមិនបាច់គោះហៅខាងយាយមកសួរទេគឺចេញនិយាយសារការពីហ្មងអញ្ចឹងរឿងនេះក៏អាចថាបើសិនជាយាយគាត់មិនដឹងថាតឡាការខាត់ក៏បែរជាគាត់មិនបានដឹងពីនិយាយការសារការពីប៉ុន្តែជានីតិវិធីរបស់តុលាការកាលណាគាត់ចេញនីការសាការពីមានចេញនីការពីតុលាការស្អីមិនតុលាការគាត់តែងជួនដំណឹងទៅឲ្យភាគីយាយដែរហើយបើយាយគាត់នៅលើដីផ្ទះហ្នឹងគាត់មិនដឹងផងគាត់ត្រូវបានទទួលហើយគាត់ត្រូវបានទទួលនីការហ្នឹងហើយហើយនីការគេផ្ញើគេមានការនេះណាប្តឹងចឹងផ្ញើបើលើកទី1គេផ្ញើម្ដងគេផ្ញើលើកទី2អីចឹងដែរគេមានផ្ញើមាននីតិវិធីរបស់គេដែរណាចាបាទហើយហ្នឹងយើងមិនអាចដឹងទីក្នុងគាត់យ៉ាងម៉េចប៉ុន្តែសុំភាសុំបកស្រាយតាមច្បាប់គឺបកស្រាយប៉ុណ្្នឹងបាទចាអឺតាមពិតទៅនាងខ្ញុំនៅមានការងឿងឆ្ងល់ដែរតែប៉ុន្តែនឹងករណីរបស់លោកយាយហ្នឹងបន្តែសារពេលវេលាយ៉ាងខ្លីហើយសំណួររបស់លោកយាយក៏នៅមានច្រើនតទៅទៀតនាងខ្ញុំនៅបន្តសព្ទាខ្លះបន្តែនាងខ្ញុំងឿងឆ្ងល់បន្តិចទេលោកមេធាវីដីជាម្ដាយមានសិទ្ធិនៅលើដីហ្នឹងគាត់រស់នៅហ្នឹងគាត់មានឈ្មោះរបស់គាត់
នេះខ្ញុំឆ្លងហើយមិនជិគូនមានសិទ្ធិខត់ខត់បានចាមិនចឹងពួកកូនធម្មតាមិនមានសិទ្ធិទៅលើទ្រព្យសម្បត្តិរបស់ពុកម្ដាយមិនចឹងចាតាមអ្វីដែលនេះខ្ញុំដឹងមកថាកូនគ្មានសិទ្ធិដូចថាទាមទារសម្បត្តិឪពុកគាត់នៅរុនដាឡាយចាហើយដល់ពេលតាក់ទងនៅនឹងនេះខ្ញុំងឿងឆ្ងល់ពេលឃើញថាកូនស្រីច្បងហ្នឹងគឺគាត់ប្តឹងជំទាស់មិនឲ្យម្ដាយធ្វើបានកម្មសិទ្ធិហ្នឹងនាងខ្ញុំឆ្ងល់មែនទែនហើយក៏គាត់មានសិទ្ធិជំទាស់ចាពុកតាដែរយើងមិនដឹងថានៅពីក្រោយរឿងនេះមានអ្វីទៀតទេចាមានអ្វីស្មានឯផ្សេងទៀតមានតែបងផ្សេងទៀតយើងក៏អត់ដឹងបាទហ្នឹងចាប៉ុន្តែឯសារពេលវេលានឹងខ្លែងអញ្ចឹងសំណួរជាច្រើនចាដែលលោកគេបានផ្ញើមកកាន់កម្មវិធីរបស់យើងហ្នឹងគឺនាងខ្ញុំមិនតន់បកស្រាយក៏ដូចជាមិនតន់ចូលរួមសួរទៅលោកមេធាវីអស់នៅឡាយទេចានាងខ្ញុំនឹងលើកចឹងណាសំណួរគាត់ខ្ញុំឃើញ10សំណួរណាចាអញ្ចឹងនាងខ្ញុំសូមលើកសំណួររបស់លោកគេជាបន្តទៀតទៅសប្តាហ៍ក្រោយហើយសប្តាហ៍នេះនាងខ្ញុំក៏សូមអរគុណលោកមេធាវីគីអ៊ីវយ៉ាងជ្រាលជ្រៅចាដែលបានផ្តល់ពេលវេលាដ៏មានតម្លៃចូលរួមបកស្រាយចាហើយនាងខ្ញុំសង្ឃឹមថាសប្តាហ៍ក្រោយលោកមេធាវីនឹងបកស្រាយជាបន្តទៀតពាក់ព័ន្ធនឹងរឿងរ៉ាវនេះចាចាសូមអរគុណចាចាសូមគោរពលាចាបាទអរគុណចាលោកអសិននិងកញ្ញាយទីក្រុមជាទីមេត្រីចាសប្តាហ៍នេះកម្មវិធីយើងលើកយកឧបធនបទដែលពាក់ព័ន្ធទៅនឹងការចេញបានកម្មសិទ្ធិដីធ្លីចានេះគឺជាធនបទមួយដែលផ្ញើពីប្រជាពលរដ្ឋដែលបានទស្សនាកម្មវិធីរបស់យើងហើយតកតងទៅនឹងធនបទនេះដែរគឺនឹងមានសំណួរច្រើនដែលនាងខ្ញុំនឹងជំរាបសួរទៅលោកមេធាវីជាបន្តទៀតដែលនឹងលើកយកទៅសប្តាហ៍ក្រោយចាបើសិនជាលោកអ្នកមានសំណួរក៏ដូចជាមានបញ្ហាផ្សេងៗដែលចង់ឲ្យកម្មវិធីយើងចូលរួមផ្តល់យោបល់អាចតកតងកាន់កម្មវិធីរបស់យើងបានអ្នកខ្ញុំក៏សូមអរគុណចំពោះការសហការពីគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់ពេលនេះអ្នកខ្ញុំនីវីឡៃសូមអរគុណសូមគោរពលាចា។ពីរកកំ fly plan នៃមេធាវីមានទួនាទីអ្នកការពារច្បាប់មានភាពស្មោះត្រង់ពលរដ្ឋមាំមាត់ក្នុងមានអ្នកច្បាប់ដែលមានសិលធម៌ជួយអ្នកទុនសាលត្រកីបំពេញជួយទេ